ដល់ផ្លូវក្រោមក្រោមទន្លេហើយអើចូលដល់ផ្លូវក្រោមទន្លេទៅហើយថ្ងៃនេះបានមកថតតាមឯងម្ដងមើលដាតួដាតួដាតួត្រង់គេម្ដងស្អាតអស់ប៉ុណ្ណឹងហៅកប៉ាល់ហោះហើយណាហើយគេច្រឡំនៅលើនឹងមានអីលើនឹងទឹកហ្នឹងនេះជីក្រុមទឹកសុទ្ធមកបើក្រុមទឹកក្រុមទន្លេសុទ្ធក្រុមទន្លេអាហ្នឹងទន្លេសៃកុនហីទន្លេសៃកុនបើក្រុមទឹកនេះព្រៃនគរយើងហ្នឹងណាហើយមិនមែនមានតែមួយផ្លូវទេណាសំខាន់មានមានទៅមានមកហ្នឹងទៅហ្នឹងនេះស្គាល់ទៅណាមានអាផ្លូវមកផ្សេងគឺមានខណ្ឌកណ្ដាលរបស់គេខណ្ឌកណ្ដាលហើយអត់ឲ្យយើងមើលគាត់គ្នាឃើញទេណាទន្លេមែនទូចណាទន្លេនោះទន្លេទន្លេភីកភីកអត់មកច្រកចេញវាឡើងភ្លឺដូចដាក់ហ្វាចឹងចូលមកដល់អង្ឹតដល់វានៅក្រៅដូចចាក់ទៅប្រៃណាមែនក្រោយណាចដល់ច្រកចេញហើយចដល់ច្រកចេញហើយអត់ដល់ចេញមើលអីឃើញទេលោកអើយអត់ចាំងតែមិនតិចទៅវាភ្លឺវិញហើយណែបាទអូខេអើយផុតផុតហើយមើលខាងនេះបានដឹងថាវានៅលើទន្លេនៅក្រោមទន្លេច្រឡំលើទន្លេអត់តកហើយនៅឯចេះអភិវឌ្ឍទេគេគេអភិវឌ្ឍហ៎នេះដាក់មកដាក់នេះដាក់ដាក់នៅក្បែរទលេស្អាតរីក្រុងថ្មីគេផ្លូវគេឆ្ងាយគ្នាទេសភាពមកអែមអានឹងបានហើយ